អតីតអគ្គស្ថានទូតសហរដ្ឋអាមេរិកចាស់ក្លាយជាអក្សរសម្ៅរុក្ខជាតិនៅហាងផឹកស៊ីសួស្តីបងប្អូនជនរួមជាតិទាំងអអស់សូមស្វាគមន៍មកកាន់ Channel Watch New KH សូមអភ័យទោសរាល់កំហុសខុសឆ្គងដោយសារភិកពេចត្រង់ណាមិនសមរម្យសូមខន្តីអភ័យទោសពីសំណាក់បងប្អូនអ្នកទស្សនាសូម compleet ចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូក្រោយៗទៀតតោះដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅក្នុងអត្ថបទព័ត៌មានយើងវិញ ទាំងនេះជារូបថតបង្ហាញពីបច្ចុប្បន្នភាពនៃអតីតអាគីស្ថានទូតសហរដ្ឋអាមេរិកដែលមានទីតាំងនៅផ្លូវ144កែងផ្លូវ49ម្ដងផ្សារតប៉ាងឋានខណ្ឌដូនពេញរាជធានីភ្នំពេញអាគីនេះមាន4ជាន់ជាន់ផ្ទាល់ដីបានខ្លះជាការិយាល័យអបរំរបស់ខណ្ឌហាងស៊ីផឹកដែលមានដាក់ស្លាក ស្រាបៀធំធំពីមុខនៅជាន់លើលើមានប្រជាជនរស់នៅតែមិនមានច្រើនខ្លួនសាននោះឡើយនៅផ្នែកខាងមុខអាកាសនេះទាំងមូលមានស្មៅនិងរុក្ខជាតិដុះគ្របជាន់ទាំងអស់ផ្ទៃជញ្ជាំងមានសភាពសឹករិចរិលមានស្នាមប្រឡាក់ស្ទើរតែទាំងអស់នៃអាកាសអាកាសមានកម្ពស់5ជាន់នេះគឺជាអតីតស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជានៅពាក់កណ្ដាលឆ្នាំ1960ហើយក៏ជាអា អាកាការិយាល័យទី3បន្ទាប់ពីផ្លាស់ប្តូរពីអាកាលើរយាល់និងអាកាមួយនៅម្ដុំវត្តភ្នំទីតាំងនេះជាទីតាំងដែលកើតហេតុនៃបាតកម្ម ដោយហ័នសាប្រឆាំងនឹងអាមេរិកនៅពាក់កណ្ដាលឆ្នាំ1960ផងដែរបាទសូមអរគុណប្រិយមិត្តជាខ្លាំងដែលបានតាមដានវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជូនពរឲ្យប្រិយមិត្តជួបតែសេចក្តីសុខនិងរកទទួលទានមានបានសូមកុំភ្លេចចុច Subscribe ដើម្បីទទួលបាននៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ